បងសុំធំចុងខែ4បងដោះស្រាយជូនប្អូនព្រោះឥឡូវវាចូលខែ3ថ្ងៃម្ល៉េះណាចុងខែ4បងដោះស្រាយជូនណាអ្នករងគ្រោះច្រើនអ្នកថាលោកកាយពីម្នាក់នៅក្រសួងការពារជាតិដែលបោកលុយរាប់ម៉ឺនដុល្លារថែមទាំងសន្យាខ្ចលតាំងពីឆ្នាំ2021រហូតដល់សប្តាហ៍ថ្ងៃការងារក៏មិនបានលុយក៏មិនសងនៅថ្ងៃទី26ខែសីហាឆ្នាំ2024អង្គភាពសារព័ត៌មាន TIN-M ទទួលបានឯកសារជាច្រើនដែលអ្នករងគ្រោះបានប្រាប់បន្ថែមថាការងារក៏មិនបានប្រាក់ក៏មិនសងអស់ជាច្រើនឆ្នាំតាំងពីឆ្នាំ2021បើយោងតាមឯកសារចុះនៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2021ខ្ញុំបាទសុកប៊ុនធៀងធ្វើការនៅនាយកដ្ឋានការពារគីមីសាស្ត្រអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសក្រសួងការពារជាតិយល់ដាក់បញ្ចាំសិទ្ធលើករណីប្រាក់បៀវត្សទៅឲ្យអ្នករងគ្រោះបើការងារមិនចេញតាមការកំណត់ក្នុងលិខិតនោះដែរក៏មានមេធាវីសុខាបារាំងទទួលស្គាល់ដឹងឮប្រថាប់ត្រាផងដែរសូមស្ដាប់សំឡេងចូលប៉ូលីសបងចូលប៉ូលីសមែនមើលបងពីរនេះម្នាក់មួយមើលពីរបងម្នាក់មើលពីររួយទេរងផ្សេងផ្សេងទៀតដែលមានយកគេទៅធ្វើសាក់ធ្វើយកគេទៅអានឯកសារយោងតាមប្រភពច្បាស់ការថាឈ្មោះសុកប៊ុនធៀងមានតួនាទីជាឧត្តមស្នងការផ្កាយមាស2នាយករងការពារគីមីសាស្ត្រនៅក្រសួងការពារជាតិហើយក៏មានឪពុកឈ្មោះសុកប៊ុនថនមានតួនាទីជាឧត្តមស្នងការនាយករងនាយកដ្ឋានបុគ្គលិកក្រសួងការពារជាតិផងដែរម្យ៉ាងវិញទៀតប្រភពដដែលថាបុគ្គលសុកប៊ុនធៀងដើរតែបោកគេជាច្រើនអ្នករត់ចូលក្របខណ្ឌប៉ូលីសឡើងសាក់ឲ្យទាហានដោយបានយកលុយរាប់សិបម៉ឺនដុល្លារទៀតផងអ្នកខ្លះយកលុយហើយមិនទទួលស្គាល់ដោយសារតែមិនធ្វើឯកសារជាមួយគ្នានេះដែរសូមក្រឡេកទៅមើលសារ Telegram សូមអង្វរគេថានឹងសងលុយចុងខែ3000សិនជាដំណាក់កាលដំណាក់កាលតែហាក់បីដូចជាគ្មានវាសនាបានលុយមកវិញទេមើលទៅរហូតដល់សប្តាហ៍នេះជុំវិញករណីខាងលើនេះដែរអង្គភាពព័ត៌មានយើងខ្ញុំបានទំនាក់ទំនងឧត្តមស្នងការសុកប៊ុនធៀងនាយករងការពារគីមីសាស្ត្រនៅក្រសួងការពារជាតិគាត់បានឆ្លើយដូចនេះថាបងគ្រប់បងប៊ុនធៀងបាទបងខ្ញុំទទួលបានប្រភពព័ត៌មានមួយថាបងបានទទួលលុយព្រួតការចូលក្របខណ្ឌណាបងតែព័ត៌មាននេះបងអាចបកស្រាយបានទេបងគណៈកម្មការទទួលឃើញមានឯកសារប្រថាប់ត្រារបស់មេធាវីបងខ្ញុំនៅខាងនិពន្ធនយោបាយទូទៅអនឡាញ TIN-M ហ្នឹងបងតែគេថាពេលកម្មវិធីមកទទួលកម្មាញ់អត់ដឹងហ្នឹងតែបងអាចបកស្រាយបានទេបងដើម្បីកុំឲ្យមានការយល់ច្រឡំហើយខ្ញុំនិយាយថាខ្ញុំអត់ដឹងរឿងខាងលុយគេអត់ដឹងរឿងណាឈ្មោះតែការគេជួយបែរច្រឡំលឿនខ្ញុំមិនបានទទួលណាខ្ញុំបានទៅហ្នឹងចាំបងហើយសួរបាទបើសួរសួរច្បាស់បើក៏ច្រឡំនេះដឹងពីណាគេអ្នកថាខ្ញុំចង់សួរអ្នកថាហ្នឹងបងនៅបម្រើការងារនៅនាយកដ្ឋានការពារគីមីសាស្ត្របងឯងសួរការពារជាតិបងទេបងលេខឈ្មោះអ្នកគេបងសុកប៊ុនធៀងបងដែលកាលពីឆ្នាំ2021បានខ្ញុំមិនមែនឈ្មោះនឹងទេចឹងបងហ៎កាលពីឡុងឆ្នាំ2020បាទខ្ញុំមិនមែនឈ្មោះសុកប៊ុនធៀងទេចុងក្រោយនេះដែរអ្នករងគ្រោះចាញ់បោកផ្កាយ2សុកប៊ុនធៀងសូមសំណូមពរទៅអបនាយករដ្ឋមន្ត្រីទាសៃហារដ្ឋមន្ត្រីក្រសួងការពារជាតិមេតាមានចំណាត់ការទៅលើមន្ត្រីផ្កាយ2សុកប៊ុនធៀងដើម្បីឲ្យបុគ្គលរូបនេះចេញមុខសងប្រាក់វិញដែលយកទៅចិត្ត4ឆ្នាំហើយជាពិសេសសូមស្នើសុំសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមេតាផ្ដល់ភាពយុត្តិធម៌ដោយក្តីអនុគ្រោះបង់ប្រាក់រាប់ម៉ឺនដុល្លារដោយបុគ្គលសុកប៊ុនធៀងនេះ